រមិលមាត់តេតិនតនឹងសัตว์ខ្ទីងនៅក្នុងខេត្តរដឺមន្តីបាទពេលនេះគឺសមាជិកយុលផលឬក៏សមាជិកកាពីបាទសัตว์ព្រៃក៏បានបាញ់ថ្នាំសម្លាប់តើលើសัตว์ខ្ទីងនេះដើម្បីធ្វើការចាប់ដើម្បីយកមករ្សាទុកនិងចិញ្ចឹមថែរ្សាផងដែរបាទនេះជឿងរឿងដែរបងប្អូនផាចិត្តដឹកខាងចំពោះរឿងរ៉ានីណាគឺបាទឡើយនេះគឺសមាជិកក៏បានបាញ់ថ្នាំសម្លាប់បាត់ហើយទៅបដឹបចិញ្ចឹមទៅភ្នំតមៅ បាស័តខ្ទីងដែលដេញវត្តអ្នកភូមិរងរបួសនោះបាទគឺដោយប្រើប្រាស់ថ្នាំបាញ់សន្លប់បាទគឺទៅបដឹកវាបាទដឹកវាយកទៅទីតាំងអភិរិយបាទភ្នំតាម៉ៅដើម្បីធ្វើការរកសាស្ត្រຕົកបាទកាលពីល្ងាចថ្ងៃទី31ខែមីនាឆ្នាំ2022បាទសំរងលិខិតផ្ញើទៅឋានអ្នកភូមិរដ្ឋប្រញាយបាទក្លាស់របួសក្លាស់រត់តាន់គណៈដែលស័កខ្ទីងមួយក្បាលដេញវត្តយ៉ាងសហៅ បាទលោកភួយបាទលោកភួងលីណាប្រធានមន្ត្រីប្រធានតំណាងមន្ត្រីបើកាលពេលប្រកថ្ងៃទី1ខែមេសាឆ្នាំ2022នេះបាទថាសັດខ្ទេញប្រៃឈ្មោះលមួយក្បាលដែលគេដាក់ការសង្ស័យវាឆ្លងដែនពីប្រទេសថៃចូលមកកម្ពុជាដេកសងំនៅក្នុងដីចម្ការដំឡូងមីរបស់បជីវរតហើយធ្វើសកម្មភាពដេញវត្តបជីវរតប្រុសស្រី បន្តឲ្យរងរបួសធនស្រាលបីនាក់កាលពីថ្ងៃទី30ខែមិនិលឆ្នាំ2022កន្លងទៅបើលោកប្រធានមន្ត្រីបានបញ្ជាថាសត្វខ្ទីងនេះបើក្រោយពីបានបានដេញវត្តក្រមសម្បត្តិការក្របស្ថាប័នបើនឹងនឹងមន្ត្រីបានជំនាញបានធ្វើការហោមព័ទ្ធនឹងរងចាំក្រមអភិរក្សសត្វព្រៃភ្នំតាមៅចោះមកទទួលយកតែរដ្ឋសាកទងនៅក្នុងការចាប់យកសត្វខ្ទីងឈ្មោះមូលមួយក្បាលនេះ ដោយប្រើប្រាស់ធនណាប្រើប្រាស់ការបាញ់ធនឲ្យសន្លប់រួចលើកដាក់រទយន្តដឹកតើទីតាំងអភិរកភ្នំត្មៅបាទលោកលោកអវុធីបាទលោកអវុធីធុនបាទអនុប្រធានមន្តីកសិកម្មខេត្តព្រឹកថ្ងៃទី1ខែមេសាឆ្នាំ2022ក៏បានដូចថាមន្តីកសិកម្មខេត្តក៏បានទទួលរបលការពីលោកអឹងសរិនបាទនាយខណ្ឌរដ្ឋបាលប្រជើ បាទមួយច្បាប់ក៏បានបញ្ជាក់ថាបាសัตว์គទីងប្រៃនេះត្រូវបានធ្វើការហុំផាត់បាហុំផាត់ចាប់ប្រគល់ទៅឲ្យក្រមអភិរិយភ្នំតៅមួយរួចរាល់ហើយប៉ុណ្ណេះបាទនេះច្រៀងរាយមួយទៅថាគឺសัตว์គទីងនេះបើតាមការសង្ស័យរបស់អ្នកជំនាញឬក៏សមាជិកយើងគឺបានបញ្ជាក់ថាឯងនឹងមានការឆ្លងដានពីប្រទេសថៃចូលមកកម្ពុជាហើយពួតនៅក្នុងចំការតំឡងមានបុជិករតណាហើយក៏មានការដេញបុជិករតក្នុងរបោះធុនស្រាលចំនួន3នាក់ឥឡូវនេះគឺខាង បាទមន្ត្រីខាងប្រៃឈើក៏បានបាញ់ធ្នាមត្រឡប់ហើយក៏បានដឹកលើកលើកដឹកយកទៅបាទភ្នំតាម៉ៅហើយដើម្បីរសារទុកជាសម្បត្តិបាទវប្បធម៌ឬក៏សម្បត្តិជានោះមកថ្ងៃនេះនិយាយរកថាបងប្អូនអ្នកគ្នាជាពិសេសគឺតាមភ្នំប្រៃភ្នំធ្វើចំការនឹងសំមេតាប្រង់ប្រជាតចម្ពោះសានបាទពូតាស័ក្តិប្រៃគឺប្របាកងារគ្នានេះអង្ទីងបាទហើយចំពោះប៉រមីនេះដែរគឺមានតែបែបនេះទេបាទសូមអរគុណសូមជម្រាប